OK សួស្តីអ្នកនរគ្នាត្រឡប់មកវិញជាមួយនឹង episode ចុងក្រោយនៅក្នុង series Ben 10 Classic របស់យើងហើយនៅសល់តែមួយវីដេអូហ្នឹងទេយើងចូលទៅកាន់ Alien Force ហើយតើកុំឲ្យខាតពេលយូរចូលទៅកាន់ series របស់យើងហ្នឹងហើយសាច់រឿងរបស់យើងគឺចាប់ផ្ដើមឡើងមកជាមួយនឹងភេរវៈកមួយក្រុមបានប្លន់ជាមួយនឹងបាឡុងមួយកំពុងតែហោះដែលពួកគេនឹងគឺមាន hijack របស់ Falcon ហ្នឹងម្នាក់មួយផងដែរក៏ប៉ុន្តែសើអីគ្រួសារ Tennyson ទាំង3នាក់ក៏បានចូលមកចាត់ការពួកគេដោយ Ben នៅពេលហ្នឹងគឺនៅក្នុងទម្រង់វាយវាយបានវាយអាប៉ែនោះមកដៃផ្ងាក្រោយហើយ Gwen ក៏បានប្រើវេទមន្តចាប់ចងវាផងដែរហើយចំណែកគ្នាភេរវៈកវាម្នាក់ទៀតដែលកំពុងតែរៀបក្របបែកហ្នឹងក៏ត្រូវបានលោកតាម៉ាចូលមកចាត់ការពីខាងក្រោយផងដែរបន្ទាប់មកយើងក៏បានឃើញ Ben នឹងចាត់ការជាមួយនឹងភេរវៈកម្នាក់ចុងក្រោយដោយចាប់អាប៉ែហ្នឹងទៅវាយនៅលើដាក់ឡានស្លប់និងបានបំទូក្របបែកដែលអាប៉ែភេរវៈកនឹងរៀបចំទៅលើអាកាសផងដែរហើយបន្ទាប់មក Ben ហ្នឹងក៏មកសួរលោកតាម៉ាថាពួកគេហ្នឹងគឺត្រូវទៅទីណាទៀតលោកតាម៉ាក៏តបទៅវិញថាមានទៅណាទៀតគឺជូនឯងទៅសាលាវិញនឹងហើយវិសមការរដូវក្តៅគឺចប់ឯណាចៅសម្លាញ់ហើយបន្ទាប់មកយើងក៏ឃើញពួកគេនៅក្នុង Raiders Packet ជាត្រឡប់ទៅកាន់ Bellwood វិញហើយបើនិយាយពី Ben គឺគេអត់ចង់ឲ្យវិសមការនឹងចប់នោះឡើយក៏ព្រោះតែនៅពេលដែលគេត្រឡប់ទៅកាន់ Bellwood វិញនៅកន្លែងនោះអត់មានអីសប្បាយឲ្យគេលេងនោះទេក្រៅតែពីសាលាដ៏ធុញទ្រាន់សម្រាប់គេហើយណាមួយលោកតាម៉ាក៏ហាមមិនឲ្យគេនឹងប្រើប្រាស់ Omnitrix ទៅចាត់ការពួកជនអាក្រក់ឬក៏ប្រាប់រឿងនឹងទៅដល់នរណាសូម្បីតែឪពុកម្ដាយរបស់គេក៏ដោយក៏ប៉ុន្តែនៅហ្នឹងក៏មានរឿងល្អមួយសម្រាប់ Ben ផងដែរគឺថានៅសាលាហ្នឹងអត់មាន Gwen នៅក្នុងនោះទេហើយនៅពេលពួកគេបានទៅដល់ផ្ទះរបស់ Ben និងដាក់ Ben ចោះលោកតាម៉ានិង Ben ក៏បានលាគ្នាចឹងទៅនិងសរសើរពីទឹកដៃគ្នាទៅវិញទៅមកនៅពេលដែលពួកគេចាត់ការ Alien ចឹងទៅហើយបន្តែក្រោយមកឪពុកម្ដាយរបស់ Ben ហ្នឹងក៏បានចេញមកផងដែរដែលម្ដាយរបស់ Ben មានឈ្មោះថា Sandra និងឪពុកមានឈ្មោះថា Carl ហើយបន្ទាប់ពីពួកគេទាំងអស់បានរាក់ទាក់គ្នាហ្នឹងឪពុករបស់ Ben ហ្នឹងក៏ចង់បបួលលោកតាម៉ាចូលទៅញ៉ាំអាហារផងដែរក៏ប៉ុន្តែដោយសារតែលោកតាម៉ាគឺត្រូវជូន Gwen ទៅដាក់សាលារបស់នាងផងដែរអញ្ចឹងហើយ Gwen ជាមួយនឹង Ben ក៏បានលេគ្នាហើយលោកតាម៉ាជាមួយនឹង Gwen ក៏បានឡើងឡានចាកចេញពីទីនោះហើយបន្ទាប់មកម្ដាយរបស់ Ben ក៏បាននាំ Ben នឹងចូលទៅកាន់បន្ទប់របស់គេផងដែរហើយឃើញថាម្ដាយរបស់គេនឹងគឺចិត្តល្អខ្លាំងមែនទែនតាំងពី Ben នឹងចេញទៅវិស្សមការថ្ងៃដំបូងបន្ទប់គេមិនគឺនៅអញ្ចឹងដដែលនឹងឯងហើយក៏បានប្រាប់ឲ្យ Ben នឹងរៀបចំបន្ទប់គេនឹងខ្លួនឯងឲ្យហើយផងដែរនឹងចោះទៅញ៉ាំបាយហើយសម្រាប់ Ben ការងារប៉ុណ្ណឹងគឺគ្មានបញ្ហានោះទេ Omnitrix ដំណើរការប្រែមកជា Accelerate តាមមួយផ្លែហ្នឹងគឺចាត់ការហើយហើយគេនឹងក៏ទៅធ្វើអ្វីបន្ថែមទៀតផងដូចជាយកសម្រាមទៅចាក់ចោលនិងកាត់ស្មៅជាដើមនឹងឯងដែលធ្វើឲ្យនៅពេលដែលពួកគេទៅញ៉ាំអាហារហ្នឹងឪពុកម្ដាយរបស់គេក៏បានសរសើរអញ្ចឹងទៅហើយ Ben គេការល្អអញ្ចឹងក៏បានសុំឪពុកម្ដាយរបស់គេដំឡើងរបបចាយហ្នឹងគូនឹងពីរតែឪពុករបស់គេហ្នឹងក៏ថែមការងារមួយឲ្យគេទៀតផងដែរគឺឆ្លៀតពេលទៅកាប់លេមួកនៅខាងក្រៅផ្ទះហ្នឹងហើយបន្ទាប់ពីពួកគេបានញ៉ាំអាហារពេលព្រឹករួចខាលក៏បានជូន Ben ហ្នឹងទៅសាលាផងដែរហើយមុននឹង Ben ដើរចូលទៅសាលាគេក៏ត្រៀមចិត្តត្រៀមកាយផងដែរនិងចាំមើលថាតើថ្នាក់ទី5នេះគឺវាពិបាកប៉ុណ្ណាហើយបន្ទាប់មកនៅកន្លែងក្មេងៗញ៉ាំអាហារសម្រន់ពេលព្រឹកពេលហ្នឹងក៏មានក្មេងៗពីរនាក់ដែលនិយាយពី Alien ចេញមកចាត់ការពួកជនអាក្រក់ធ្វើដូចជា Hero ហើយនៅពេលហ្នឹង Ben ហ្នឹងក៏ឈរក្បែរហ្នឹងផងដែរនិងបានលើក៏ចង់ចូលមកប្រាប់ពីឈ្មោះរបស់ពួក Alien ហ្នឹងក៏ប៉ុន្តែគ្រាន់តែគេហាមាត់និយាយបានមួយម៉ាត់ហ្នឹងក៏ស្រាប់តែពួកគេហ្នឹងដើរចេញពី Ben អស់លេងហើយបន្ទាប់ពី Ben បានអាហារគេហើយគេក៏មកជួបជាមួយនឹងអាប៉ែម៉ាប់ដែលត្រូវ case នៅ JT ហ្នឹងធ្វើបាបតាំងពី episode 1 season 1ហើយ Ben នៅពេលហ្នឹងក៏ចង់ចូលទៅជួយហើយដោយលើកមុនដែរគឺត្រូវនាំទុកដាក់ខ្លួននឹងឯងហើយភ្លាមៗសំឡេងជួងក៏បានពន្លឺឡើងនឹមឡងម៉ោងហាត់កីឡាក្មេងៗទាំងអស់គឺសុទ្ធតែត្រូវបានជ្រើសរើសឲ្យចូលលេងលើកលែងតែ Ben តែប៉ុណ្ណោះនោះក៏ដោយសារតែប្រធានក្រុមទាំងសងខាងគឺជា case នៅ JT នឹងឯងក៏ប៉ុន្តែយ៉ាងណាពួកគេក៏អត់បានលេងផងដែរក៏ដោយសារតែនៅពេលនោះក៏ស្រាប់តែមានការវាយប្រហារចេញពី Megatroid របស់ Vilgax អីចឹងទៅហើយនៅពេលដែលពួក Megatroid បានឃើញ Omnitrix និងបើកការអុកឡុកនៅទីនោះ Ben នឹងក៏បានរត់ទៅពួននិងបាន Primo ជា Diamond Head ចូលមកទប់ទល់ហើយដោយសារតែនៅនឹងមានក្មេងៗច្រើនពេក Ben នឹងអត់ចង់ឲ្យមានគ្រោះថ្នាក់ដល់ក្មេងគេក៏បានបញ្ឆោតឲ្យពួក Megatroid នឹងតាមគេទៅកន្លែងដែលគ្មានមនុស្សហើយបន្ទាប់ទៀតមានអី Ben នឹងក៏បានចាត់ការទៅកាន់ពួក Megatroid នឹងឲ្យដេកទាំងអស់ក៏ប៉ុន្តែនៅពេលហ្នឹងក៏មានមួយគឺអត់តន់ងាប់នោះទេនិងបានងើបមកចង់លបពីប្រហារ Ben នឹងពីខាងក្រោយតែក៏សំណាងល្អបានលោកតាមមកបាញ់កំទេចវាទាន់ហើយនៅពេលហ្នឹងពួកគេសង្ស័យថាគឺជាស្នាដៃរបស់ Vilgax ហើយភ្លាមៗនោះដែរពួកប៉ូលីសនិងក្មេងៗក៏បានចូលមកដល់ហើយ case នៅ JT ពេលហ្នឹងគឺ bully Ben ទៀតហើយហើយ Ben ដោយសារតែមិនចង់ត្រូវគេ bully ក៏ចង់និយាយរៀបរាប់រឿងទាំងអស់ហ្នឹងប្រាប់ផងដែរតែក៏ត្រូវបានលោកតាម៉ាខតអីចឹងទៅហើយ Ben នឹងក៏ត្រូវអាប៉ែពីរនាក់ហ្នឹង bully ទៀតហើយហើយបន្ទាប់មកនៅតាមផ្លូវដែលលោកតាម៉ាជូន Ben ត្រឡប់ទៅផ្ទះវិញលោកតាម៉ាក៏ប្រាប់ទៅ Ben ផងដែរការដែលលាក់រឿងសម្ងាត់វាគឺមិនងាយស្រួលនោះទេហើយលោកតាម៉ាកាលពីគាត់នៅធ្វើជា plumber ពីមុនជារៀងរាល់ថ្ងៃគាត់តែងតែចង់ប្រាប់ខាលនឹងពីការពិតហើយ Ben នឹងក៏តបថាបើសិនជាលោកតាបានប្រាប់គាត់ម្ល៉េះហើយទំនាក់ទំនងគាត់និងលោកតាក៏មិនសោះកក្រោះបែបនេះនោះដែរហើយបន្ទាប់មកនៅពេលដែលពួកគេបានមកដល់ផ្ទះរបស់ Ben លោកតាម៉ាក៏បានហុយរបស់របររបស់ Ben តែ Ben នឹងបានទទួលវាពេញមករដូវក្តៅនឹងឲ្យគេផងដែរហើយនៅពេលហ្នឹងពួកគេក៏បានឃើញទ្វារផ្ទះរបស់ Ben នឹងចំហគឺថាពុកម្ដាយរបស់ Ben នឹងប្រកាសជាត្រឡប់មកវិញហើយនៅពេលហ្នឹង Ben នឹងក៏ហៅលោកតាម៉ាឲ្យចូលទៅផងដែរតែលោកតាម៉ាបដិសេធក៏ព្រោះតែគាត់ត្រូវជូន Gwen នឹងទៅមើលការប្រកួតការ៉ាតេតាមសន្យាហើយបន្ទាប់ពីលោកតាម៉ាបានចាត់ចែង Ben Ben ហ្នឹងក៏បានដើរចូលផ្ទះក៏ប៉ុន្តែអត់មានផ្ទះឲ្យដើរចូលនោះទេក៏ដោយសារតែផ្ទះរបស់គេហ្នឹងគឺខ្ទេចអស់ហើយខាងក្នុងល្អតែខាងក្រៅនោះទេដែលនោះគឺជាស្នាដៃរបស់ Vilgax ដែលបានដើរចេញមកជាមួយនឹងឪពុករបស់ Ben នៅក្នុងដៃហើយនៅពេលហ្នឹង Ben ហ្នឹងគឺភ្ញាក់ផ្អើលខ្លាំងមែនទែនចំណែកឪពុករបស់គេរត់ទៅភ្ញាក់ផ្អើលទៀតនិងបានសួរទៅកាន់គេហ្នឹងថាតើមករដូវក្តៅហ្នឹងគេជាមួយនឹងលោកតាម៉ាក់ហ្នឹងទៅជួបជាមួយនឹងអ្នកណាខ្លះ Ben ហ្នឹងក៏ថាប៉ាកំភៃគេគឺជាមនុស្សល្អនោះទេតែក្រោយពី Vilgax បានវាយប្រហារគេ Ben ហ្នឹងក៏បដូរចិត្តនិងបាននិយាយថាមិញខ្ញុំក៏ហត់ទេប៉ាអាប៉ែនេះគឺមហាសែនអាក្រក់ហើយនៅពេលហ្នឹង Vilgax ក៏គំរាម Ben យក Omnitrix តែមិនឲ្យទេឪពុកគេប្រកាសជាងាប់ហើយហើយ Ben របស់យើងឃើញចឹងក៏គ្មានជម្រើសនឹងបានហុចដៃប្រគល់ Omnitrix ទៅ Vilgax តែគ្រាន់តែបញ្ឆោតនោះទេភ្លាមៗ Ben ហ្នឹងក៏បានវាយ Omnitrix ផងនិងបានប្រែមកជា Cannonball បន្ទាប់ពីប្រែកាយហើយគេក៏បាននិយាយថាមានរឿងមួយដែលយើងបានរៀនចេញពីឯងគឺថាឯងនេះមិនអាចទុកចិត្តបាននោះឡើយហើយភ្លាមៗ Ben នឹងក៏រមៀចូលទៅបុក Vilgax និងបានជួយសង្គ្រោះឪពុករបស់គេហើយពួកគេទាំងពីរក៏បន្តរមៀរត់គេចចេញពីការវាយប្រហាររបស់ Vilgax ហើយបន្តិចក្រោយមក Ben នឹងក៏បានសួរតើហេតុអីបានជា Vilgax នឹងអាចចូលមកកាន់ផែនដីបានដោយមិនឲ្យលោកតាម៉ាក់នឹងចាប់រ៉ាដាដឹងហើយ Vilgax ក៏តបថាអាដ្រូន2 3ដែលអញបញ្ជូនទៅសាលាឲ្យទៅវាយឯងហ្នឹងគ្រាន់តែជានុយតែប៉ុណ្ណោះហើយពួកវានឹងមានផ្ទុកដែនម៉ាញេទិកនៅពេលដែលលោកតាម៉ាក់របស់ឯងនឹងទៅទីនោះដែនម៉ាញេទិកទាំងអស់នោះក៏ទៅបង្អាក់រ៉ាដារបស់លោកតាឯងនោះឯងហើយអញ្ចឹងយើងជាមួយនឹងគ្នាផ្សេងទៀតក៏ចូលមកបានដោយមានសុវត្ថិភាពហ្នឹងហើយហើយគម្រោងការរបស់ឯងលើកនេះមិនមែនសម្រាប់តែឯងជាមួយនឹងគ្រួសារតែប៉ុណ្ណោះទេទីក្រុងតែមូលហ្នឹងទៅជាមួយនឹងឯងដូចគ្នាគ្រាន់តែ Vilgax និយាយចប់ភ្លាមដ្រូនរបស់គេក៏បានហោះចូលមកវាយប្រហារ Ben ហើយ Ben ហ្នឹងក៏ព្យាយាមរមៀរត់គេចុះឡើងនឹងបានឆោតឲ្យពួកវានឹងបុកគ្នាផ្ទុះពេញហ្នឹងហើយក៏បានធ្វើឲ្យផ្ទះរបស់គេដែលនៅសល់ហ្នឹងក៏បានបាក់អលងខ្ទេចសង្កត់មកលើ Vilgax នៅពេលហ្នឹង Kyle ហ្នឹងក៏ថាមិនគួរណាឲ្យ Ben ហ្នឹងទៅវិស្មការរដូវក្តៅជាមួយនឹងលោកតាម៉ាសោះតែពេលហ្នឹង Ben ហ្នឹងក៏និយាយការពារលោកតាម៉ាថាទាំងអស់ហ្នឹងមិនមែនជាកំហុសលោកតាម៉ានោះទេគេបានរកឃើញ Omnitrix ហើយក៏ពាក់ប្រើវាមកកម្ចាត់ពួកជនអាក្រក់ហើយបើសិនជាលោកប៉ាបានឃើញលោកតានៅក្នុង action លោកប៉ាប្រកាសជាមានមោទនភាពជាមិនខានហើយ Kyle ហ្នឹងក៏តបទាំងធ្លាក់ទៅមកថាត្រូវហើយប៉ាប្រកាសជាមានតែសម្រាប់គាត់វិញគឺមិនដែលមានសម្រាប់ប៉ានោះទេហើយបញ្ជាពីរឿងផ្ទះនេះវិញខ្ទេចអញ្ចឹងក៏ល្អម្យ៉ាងដែរព្រោះម្ដាយរបស់ឯងហ្នឹងក៏ចង់ឌីកផ្ទះម៉ូតថ្មីហើយក្រោយមកនៅទីក្រុង Bellwood Megatron របស់ Vilgax ជាច្រើនក៏កំពុងតែអុកលុបផងដែរនៅពេលហ្នឹង Kyle ជាមួយនឹង Ben ក៏បានទៅដល់ទីតាំងហើយស្របពេលហ្នឹង Gwen ជាមួយនឹងលោកតាម៉ាក៏បានទៅដល់ដូចគ្នានៅពេលហ្នឹងលោកតាម៉ាក៏បានឲ្យកំភ្លើងទៅកាន់ Ben ជាមួយនឹង Kyle ហើយបន្ទាប់មកពួកគេទាំង4កំភ្លើងមួយម្នាក់ក៏ចូលទៅបាញ់គ្នាជាមួយនឹង Megatron នៅឡងពេលដែលពួកគេបាញ់ហ្នឹង Kyle ក៏ដូចជាសប្បាយរីករាយផងដែរក៏ប៉ុន្តែគេក៏បាននិយាយទៅកាន់លោកតាម៉ាថាទោះបីជាវាសប្បាយមែនតែវាក៏មិនអាចផ្លាស់ប្ដូរការពិតដែលគេស្អប់រឿងទាំងអស់ហ្នឹងផងដែរក្រោយមកបន្ទាប់ពីពួកគេបានចាត់ការពួក Megatron ហ្នឹងហើយ Vilgax ក៏បានបង្ហាញខ្លួននិងបានសួរទៅកាន់ពួកគេថាមិនហើយត្រៀមខ្លួនសម្រាប់ទឹកទី2ហើយនៅ Tennyson ហើយតាកូនចៅទាំង3នាក់ក៏ឆ្លើយឡើងព្រមគ្នាតែម្ដងហើយសួរយើងមែនអាមកអាក្រក់ស្របពេលដែល Gwen ក៏បានចូលទៅប្រើវេទមន្តឲ្យអាគារដែល Vilgax កំពុងតែឈរហ្នឹងធ្លាក់បាក់មកខាងក្រៅហើយនៅពេលដែល Vilgax បានងើបមកវិញលោកតាម៉ាក៏បានអនុញ្ញាតឲ្យ Ben ហ្នឹងប្រើ Omnitrix ហើយនៅពេលហ្នឹង Ben ហ្នឹងក៏បានប្រើវាប្រែមកជា Accelerate ស្របពេលដែល Cass និង JT ដែលឈរនៅម្ខាងហ្នឹងក៏កំពុងតែឃើញទាំងអស់ផងដែរហើយភ្លាមៗហ្នឹងផងដែរ Vilgax ក៏បានបញ្ជូន drone ឲ្យមកវាយប្រហារពួកគេទៀតហើយហើយពួក Tennyson ទាំង4ក៏ចូលទៅចាត់ការពួក drone ហ្នឹងដោយលោកតាម៉ាជាមួយនឹង Kyle ក៏បានទៅជិះឡានតុបតែងក្បួនដង្ហែហ្នឹងទៅបុកយកតែម្ដងចំណែក Accelerate ក៏ប្រើល្បឿនគេចូលទៅវាយប្រហារចំណែក Gwen ក៏បានប្រើវេទមន្តរបស់នាងហើយបន្តិចក្រោយមកពួកគេក៏បានចាត់ការពួក Megatron ហ្នឹងអស់ហើយក៏សល់តែ Vilgax ហ្នឹងឯងដែលត្រូវចាត់ការនៅពេលហ្នឹង Ben ក៏បានប្រើល្បឿនគេចូលទៅវាយប្រហារក៏ប៉ុន្តែក៏ត្រូវបាន Vilgax ហ្នឹងដាក់ឡើងប៉ើងតែម្ដងនៅពេលហ្នឹង Kyle ក៏មានគំនិតមួយដែលប្រហែលជាអាចចាត់ការ Vilgax បាននិងបានប្រាប់ទៅកាន់ពួកគេហើយបន្ទាប់មកពួកគេទាំងអស់គ្នាហ្នឹងក៏បំបែកផ្លូវគ្នាហើយចំណែកឯ Accelerate ក៏បានរត់ចូលមកកាន់ Vilgax និងបាននិយាយថាអូខេកុំតិចទីក្រុងនឹងទាំងមូលក៏បានដែរក៏ប៉ុន្តែឯងនឹងប្រកាសជាលែងបានឃើញ Omnitrix ទៀតហើយនិងបានរត់គេចាក់ចេញពីទីនោះតាមរន្ធច្រកក្រោមដីហើយ Vilgax ឃើញចឹងក៏បានរត់ទៅតាមផងដែរហើយនៅពេលដែល Vilgax ចុះមកនិងបានដើរទៅផុត Ben ហ្នឹងក៏បានទម្លាក់ខ្លួនពីលើមកនិងបានប្រាប់ឲ្យឪពុកគេហ្នឹងឆាប់ធ្វើវាទៅហើយ Kyle ក៏បានបើកបំពង់ទុយោហ្គាឲ្យវាចេញហ្គាមកខាងក្រៅនិងបានអុចបញ្ឆេះវាដើម្បីបំទូស្របពេលដែល X-ray ក៏បានយកគេរត់ចាក់ចេញពីទីនោះហើយបើមើល Vilgax វិញគឺថាត្រូវពេញទំហឹងតែម្ដងមិនដឹងស្លាប់ឬក៏រស់នោះទេហើយបន្ទាប់ពីពួកគេសម្រេចចាត់ការ Vilgax ហើយ Ben នៅពេលហ្នឹងក៏ថាគេមិនទាន់អស់ការងារធ្វើនោះទេហើយភ្លាមៗយើងក៏បានឃើញគេហ្នឹងចាប់ Cass និង JT យកទៅពយល់លើដើមឈើទៀតហើយហើយបន្ទាប់មកយើងក៏ឃើញ Kyle ហ្នឹងចង់បបួលលោកតាម៉ាកអីហ្នឹងទៅញ៉ាំអាហារពេលល្ងាចក៏ប៉ុន្តែដោយសារតែផ្ទះរបស់គេហ្នឹងខ្ទេចអស់ហើយអញ្ចឹងអត់ដឹងធ្វើម៉េចពេលហ្នឹងលោកតាម៉ាកក៏ចង់បបួលគេទៅញ៉ាំអាហារនៅឡាន Spaghetti ទុកឲ្យគេជាអ្នកធ្វើតែគ្រាន់តែលឺភ្លាមពួកគេក៏សម្រេចចិត្តទៅញ៉ាំអាហារនៅអាហារដ្ឋានវិញហ្នឹងហើយព្រឹកឡើង Ben ហ្នឹងក៏ទៅសាលាធម្មតាក៏ប៉ុន្តែដើរចូលថ្នាក់ហ្នឹងគឺឡើងអឿតែម្ដងក៏ប៉ុន្តែនៅពេលដែលគេមកដល់តុអង្គុយហ្នឹងគឺថាឡើងភ្ញាក់ផ្អើលតែម្ដងក៏ដោយសារតែ Gwen ហ្នឹងគឺបានដូរសាលាមករៀននៅនឹងដែរហើយនៅពេលដែលពួកគេកំពុងតែនិយាយគ្នាហ្នឹងភ្លាមៗក៏ស្រាប់តែ Animal ជាមួយនឹងសត្វបំលែងរបស់គេក៏ស្រាប់តែបោលចូលមកតែម្ដងហើយ Ben របស់យើងក៏ត្រៀមនឹងប្រើ Omnitrix ផងដែរហើយសាច់រឿងរបស់យើងក៏ចប់ត្រឹមនឹងឯងនៅពេលដែលសភៅកុមិកបានបង្ហាញចេញមកជាមួយនឹងសម្លេងរបស់អ្នកនិពន្ធបាននិយាយថាដំបូង Ben ហ្នឹងគឺមិនចង់ឲ្យវិសមការរដូវក្តៅហ្នឹងបញ្ចប់ទៅនោះទេហើយ Ben ត្រឡប់មកសាលារៀនវិញហ្នឹងក៏គ្រាន់តែជាការចាប់ផ្ដើមតែប៉ុណ្ណោះហើយអ្នកនរគ្នាវីដេអូរបស់យើងក៏មានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយនៅក្នុងរឿង Ben Destroy All Alien ហើយក៏ចូលទៅកាន់ Alien Force ទាំងអស់គ្នាបាយបាយ។